ឲ្យមកមុខនេះទឹកបាទចាំយកទៅទាំងអស់គ្នាមកតល់សិនចាំយើងទៅបាទហើយញោមណាដែលមានត្រប់ទៀងយកមកយកញោមអាចទុកនៅទីកន្លែងនេះបាទបាទចឹងសូមលោកចាស់គ្រូគ្រប់ព្រះអង្គហើយយកញោមទាំងអស់គ្នាបាទបាននិមន្តមកចូលរួមកាន់តុងហ្នឹងឯងយើងបូជាចំពោះបច្ច័យដីធូបារាមបាទដោយបច្ច័យដីនេះគឺមានព្រះបរមស្រីរកធាតរបស់ព្រះដំណៀតពភៈជាម្ចាស់នៃយើងហ្នឹងឯងញោមបាទគឺព្រះអកកធាតស្អាងដងកំបិតខាងស្ដាំញោមបាទហ្នឹងឯងញោមបាទចឹងសូមអនុមោទនាបាទសូមអនុមោទនាការដើរប្រតិសិននិងការដង្ហែតុងពុទ្ធសាសនាចំពោះបច្ច័យដីធូបារាមបច្ច័យដីសូមអនុមោទនាយ៉ាងយើងសក្កសិនណាញោមក៏ហើយយើងសូត្រធម៌ចឹងទៅញោមតាមពីគាត់លោកតាបាទបាទសូត្រជាខ្មែរយើងចាបាទបាទយ៉ាងត្រង់ពីគាត់យ៉ាងរតនសូត្រព្រះអង្គជួយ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 ព្រះអង្គ
สัญญาจะตบพิเวียเปพิอาสามตะกาพิโยตะโคปะมาสัมโพสังมันเทียมพิโยอาริยสัจจานิอาเวกจะปัสเทกัมเปสังเฮตะนังปะเนตังเอเตนะสัจเจนะสวัสดิ์หาเอออาริยสัจจานิมิตเวยัตเตนิอรปัญญินะสุเตสิตานิกัญจาเปเตหาเตภุสาปมาตานะเตภวังอาท
Tam pi ti yon te ti am pe sang khe ratanang anai kang e te na sai te na sava te han to sa ha va sa te sa na sam da te yang ya sa tham pi ya ta ba van te sa ka ya ta te vi che ka che tang ta sa la pa tang ya pi ya ta te kai ti ya to ha pa ye en cha va pa mo ta cha cha pi ta na ni a pa po ka tong i tam pe sang khe e te na sa che na sa va te han to kan cha pe sa kam mang ka ro de pa pa kan ka ye na vi cha nyu de che da sa vi ha pa po sa ta sa ba da cha te ya pa ta tan ta te sa vo kai tam pe sang khe ra ta nang ba nai tan สวัสดีฮอนกองวันอับโกเพยธาพอสิตาเกกมานับยาเสปธรรมะสมิงกันเฮทโทปมังธรรมวรังอเตสยินาเปียนาเกมังตรมังเหตายังยังไม่ปดเทรตนังบันเอตังเอเตนะสาเจนะสวัสดีฮอนกองวรังโยวรโตวาเรหารธรรมวรังอเตสยิจังเปโพเทระตังปณิตังเตนะสัจเจนะสวัสดิหาตุไหนังโบราณังนวังนาเตสัมภวังวิรัตเตจัตตังเตไคนาเปเทียวิโรราชันเทียนาปันเตเทียรายาทายัมปฏิปาวิธัมเปสังเทรตนังปันไอตังเตนาสัจเจนสวัสดิหาตุยันนิทาพุทธานิสัมมากตานิมุมเมียนิเวียนิวะอันตะเลเพเทวมโนสัพโพจิตังพุทธังนมัสสามัสสวะเทหะโตโยนิยะพุทธานิสัมมาทิฏฐานิเยนิวะอังกะเลเทตถาคตังเทวมโนสัพโพจิตังธัมเมนสวัสดิ์เดียวโตเดียนินาพุทธานิสมาจตานิภูมิยานิเวียนิวะอันตะละเขตตถาคตังเทวมโนสโพจิตังสังขังนมัสสามัสสวัสดิ์เดียวโตอนุโมทนีสาธุยังสอบอาโมตเนียสอบอาโมตเนียกาตาปัจจัยสันจงเวปัจจัยในกาดองไฮตงจงเวปัจจัยในโลภะสีโบ้ยสวัสดีการับพระสมณะสัมปทโซมาบองโอนโกนชาวต่างอบานสิไรศอกบานสำนักนิพพานเพียรตบเพียรกำไรข้ามก่อนจันยอดตะโพเตียงตุกนาបាទដែលយើងសូមតាំងចិត្តចាស់តាចិត្តដៃធូបារាមដែលតម្កល់ព្រះអធិការដល់ឆ្អឹងដងក្បិតរបស់ព្រះខាងស្ដាំឆ្អឹងដងក្បិតខាងស្ដាំរបស់ព្រះសម្មាសម្ពុទ្ធដែលដៃទាំងនោះយកបាទតែចាំសូមញាតិយកទាំងអស់គ្នាតាំងចិត្តថាថ្ងៃនេះគឺយើងបានមកដល់កន្លែងតម្កល់នៅព្រះអធិការគឺឆ្អឹងដងក្បិតរបស់ព្រះបរមសាស្តាបាទហើយសូមញាតិយកអស់បងអោនចិត្តជាថានៅក្នុងការគោរពបូជាចំពោះទុំអើចំពោះអជ័យវរទេយកក៏ច្រឡំទុំណាញ់យកជ័យវររបស់ព្រះថាបូជាចំពោះព្រះសម្មាសម្ពុទ្ធបណាញ់យកក៏ត្រប់ទៅបូជាទុំចឹងជាប់ក្នុងវត្តទុំយកក៏បូជាជ័យវរទៀតទៅហើយទុំក៏ណាញ់យកយកបណាញ់យករៀបចំអីហើយអើកាតចាំលោកគ្រូចាំពើនេះចាំវេអីបានទាំងអស់គ្នាញាតិញោមសូមអរបូជាអីចាំវេអីហើយចឹងតែចាំបូជាទាំងអស់គ្នាចឹងណាញោមបចាំយើងបូជាវេអីទាំងអស់អង្គទាំងអស់គ្នាចឹងទៅបានញ៉ាំងសេចក្តីត្រាស់ត្រានេះទេត្រាស់ត្រាចំពោះចាយអីតទៅទៀតណាញាតិញោមហើយសូមប្រគេនឲ្យនឹងជួនដំណឹងញាតិញោមថាបច្ច័យដីនេះគឺមានព្រះអកថាភិតហើយព្រះអកថាភិតស្អងដល់កម្បិតខាងស្អាតរបស់ព្រះអមេនពភិតនេះគឺបានអរតរាមកពីឋានតាវតង់ហ្នឹងញាតិញោមក៏ឋានទី2ចាតមហារេជិតាតាវតង់យាមានទុកតបានទេហើយហ្នឹងញាតិញោមគឺអរតរាមកពីឋានតាវតង់ពីសកៈទេវរាជហ្នឹងញោម
bọt ở sau ở đời sốc mà nhạc xăm mà này nhớ dỗ bộ phán là lắp tình yêu bao bị than tao vật tăng nâng hay do bao phần đây xa này không phần đây đây thô ba ràm nâng nhớ dỗ bọt ta liên tục tu vào xăng bọt chân xông nhật đồn chơi nâng bị trai bị trăng xăm nâng nhật đồn bọt là xăng linh môn con chắc không ao mà khẳng bốc đến khẳng lên tiết nha một khắc vào đây tích cực chung vào sân ấy đi. Tại sao cái con dưa cứ một đó là tất chìa. Và ai xong nên môn vào đây là thằng ấy mất hình là bây tôi phải kia châu hỏng. Dương dương máu con đang đi về chập đàn. Thằng ấy một sốc thật đẹp miền bọn đó nữa. Bọn bất mừng, bọn bất ạ. Càng sắp ca trong tay dữ. Bọn bất mừng. Chẳng ờ chiêng mau tận tới hay tiền với chúng ai cả rồi ảnh cùi vàng đó là tiền rồi muốn muốn chưa thầy đặt đặt hàng bốc cục ong đó tiền ắt đấy rồi chơi chờ phải cùi phải chưa chân muốn thầy đặt không cái chưa nhóm đặt chân hùng phải cùng muốn cái mà phải đâu chúng ta sẽ chăm về tất cả các nơi sân chăm bầu chi sắp từ ngày sắp chăm bầu chi sống ác tâm mô tân yên sắp chăm bạc phải trăm hát ra tất cả mục nặng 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 vô bọc bó là một bông là vơi nè. Mơ bê cho là gãi chân à. Mên tay ra. Mê trọt tung. Xôm ác nà mô tà ni. Sa thú. Áo ca dâng phân tế gia cha mi. Chôm bà nà xâm bà ca phi tà nạ phát tóng. Xôm phai anh cung bà rà tà nạ trai. Chị tì tà kà rạ. ไวกุมพระมหาธราพระองค์ท่านกุจจะอกมราอุเมนนะพระองค์มหาบรมโลกตะตะตะสุไปกาแฟนะพุ่นเตียนสมกะกรบพุทธบริษัททั้งอัจฉริกรบเตียนนะสมอนุโมทนาลือๆเรียนสาธุสาธุสาธุบ่าจังช่วยเลิกเลิกมากรุ๊ดได้เลิกแต่บ้านลือละ บ่าบ่าได้เลือดทั้งยืนบ้านละก็นัดในขนมในนี้คือជាประเจตในโทปารามเตียนให้คือជាประเจตในอัศจรรย์นะโดยสาแต่พระมหันตเถระจํานวน1วาสานៅទីក្រុងอนุราธปุระនៅมหาวิหารหรือมหาเมฆวัน ដល់ពេលចេញវសាលោកមានបំណងដើម្បីត្រឡប់ទៅឥណ្ឌាវិញត្រឡប់ទៅឥណ្ឌាវិញទៅស្ដេចផែនដីនឹងពុទ្ធបរិស័ទថាលោកម្ចាស់ហេតុអីបានមានបំណងដើម្បីទៅឥណ្ឌាសោះបងពួកខ្ញុំកណាចោលលោកថាជាទំនាប់របស់អាត្មាក្រោយអំពីចេញវសាហើយតែងតែទៅជួបគាល់ព្រះមានពុទ្ធជាអម្ចាស់លោកម្ចាស់ក្រែងប្រពុតបរិណិព្វានហើយទៅលោកម្ចាស់ ចូលគាល់ព្រះអង្គយ៉ាងម៉េចទី1គឺពួកអាត្មាតែងតែថ្វាយបង្គំព្រះបរមធាតុនៃព្រះពុទ្ធជាម្ចាស់តែនមស្ការថ្វាយបង្គំព្រះមហាពោធិព្រឹក្សដែលជាវត្ថុជាទីរលឹកតំណាងនៃព្រះមេធាវីនិងព្រះធាតុរបស់ព្រះពុទ្ធជាម្ចាស់អញ្ចឹងឲ្យតែចេញវសាពួកអាត្មាតែងតែថ្វាយបង្គំនមស្ការនៅទីនេះអត់មានអញ្ចឹងអាត្មាមានបំណងទៅវិញបាញ់គុំអញ្ចឹងបានបរិជាថាតើធ្វើយ៉ាងម៉េចទើបបានព្រះបរមធាតុ ឬក៏បានប្រស្រ័យមហាពោធិព្រឹក្សរតនាមកានដែលដែលលង្កាព្រះថេរៈក៏បានទទួលការស្នើសុំរបស់បរិជាប្របាទទីវិនំយៈទេសៈជាមួយនឹងសកុនជាច្រើន
ខបានឲ្យសុមនៈសាមណេរបាទសុមនៈសាមណេរតែជាព្រះអរហន្តមួយអង្គទៅសុំបិណ្ឌបាតនៅព្រះអគ្គធិធគឺដងកំបិតឆ្អឹងដងកំបិតស្ដាំរបស់ព្រះសម្មាសម្ពុទ្ធនៅឯចូឡាមនីចិត្តិឋានតាវតង្គពីព្រោះព្រះសកទេវរាជនឹងបានយកប្រធានដ៏សំខាន់ពីរសំទោសមានយកឯអរតនីអរតនីប្រធានដ៏សំខាន់ពីរទី1គឺព្រះតន្តធិធដែលជាព្រះចង្កូមកៅព្រះសម្មាសម្ពុទ្ធមួយទី2គឺព្រះអគ្គធិធគឺដងកំបិតស្ដាំរបស់ព្រះសម្មាសម្ពុទ្ធដើម្បីទៅតម្កល់ក្នុងចូឡាមនីចិត្តិពេលនឹងសុមនៈសាមណេរទទួលដើម្បីទៅអរតនីនិពន្ធអំពីព្រះមហិន្ទតថេរៈថាឲ្យទៅសុំបណ្ឌបាទពីសកទេវរាជពីពួកព្រះបរមធាននេះព្រះវិរភិអតិថានហើយថាអនាគតសុំមឹកតាំងនៅក្នុងកោះលង្កានេះឯងមួយទៀតព្រះមហិន្ទតថេរៈក៏បានប្រាប់ថាសុមនៈសាមណេរចូលទៅទទួលយកទៅបណ្ឌបាទព្រះធិធអំពីព្រះអយ្យកោគឺព្រះបាទអសោកមហារាជដែលបានប្រមោនៅធិធតុនិធានកន្លែងតម្កល់ព្រះធិធរបស់ព្រះបាទអជាតសតុនៅឯក្រុងរាជកឫសនឹងអំពីចិតានៅឯទីក្រុងបត្តលីបុត្រអញ្ចឹងសុមនៈសាមណេរដែលជាព្រះអរហន្តបរិសម្ពទី4ផងលោកក៏បានបាត់អំពីទីនេះទៅដល់សកទេវរាជសកទេវរាជក៏ចូលទៅថ្វាយបង្គំចូលទៅលោកម្ចាស់មកមានការអីបានប្រាប់ដំណើររឿងរ៉ាវថាព្រះមហិន្ទតថេរៈមានប្រាប់រឿងណៅថាមហាបពិត្រឲ្យព្រះមហិន្ទតថេរៈនឹងពួកអាត្មាកាន់កោះលង្កាតែមហាបពិត្រអត់អើពើជួយកិច្ចការងារទេពីព្រោះការរតនាមកកាន់កោះលង្កានេះសកទេវរាជក៏ទទួលដឹងដើម្បីស្របស្ដាយពុទ្ធសាសនាប៉ុន្តែអត់ជួយអើពើទេអញ្ចឹងអាចរះជួយយ៉ាងម៉េចដើម្បីចការអើពើមហាបពិត្រមានព្រះបរមធិបដ៏សំខាន់ពីរដែលធ្វើការគោរពបូជាទី1គឺព្រះចង្កូមកៅព្រះអង្គស៊ីគីគឺព្រះអគ្គធិបដងកំបិតស្ដាំដូច្នេះសូមមហាបពិត្រផ្ដល់នៅដងកំបិតស្ដាំដើម្បីយកទៅតម្កល់បដិស្ថានទុកជាទីសក្ការៈនៅឯកោះលង្កាអញ្ចឹងនៅពេលហ្នឹងសកទេវរាជក៏បានបើកលើចលាមនីចិត្តដីអរតនីនៅព្រះអគ្គធិបបាយសុមនៈសាមណេរពេលដែលសុមនៈសាមណេរបានទទួលនៅព្រះអគ្គធិធហើយគឺឆ្អឹងដងកបិតស្ដាំទាំងមូលនឹងពេលហ្នឹងលោកក៏បានបន្តទៅកាន់ទីក្រុងបត្តលីបុត្រដើម្បីទៅសុំបណ្ឌបាទនៅព្រះបរមធិបដែលសល់អំពីការតម្កល់តាមប្រជេតដី 84,000 ប្រជេតដីនៅពេលដែលធ្វើប៉ុនឆ្លងចែកដីនៅឯឥណ្ឌានិងវត្តអសោការាមពេលនោះព្រះអយ្យកោជាតាបង្កើតពីព្រះសុមនៈសាមណេរនេះជាកូនរបស់ព្រះនាងសង្ឃមត្តាថេរីអញ្ចឹងបានផ្ដល់នៅប្រធាននោះលោកថាក្នុងអតកថាសវណ្ណថាចង់មកបាទផនប្រធាននោះណាតល់មកឲ្យសុមនៈសាមណេរសុមនៈសាមណេរក៏បានទទួលប្រធាន2ប្របាទអសោផងប្រខកធិបផងហើយធ្វើពិធីទទួលអស្ចារ្យណាស់រឿងអស្ចារ្យនឹងមាននៅក្នុងអតកថាសមន្តតបាសាទិការៀបរាប់អំពីភាពសម្ដែងនៅបរិហាយ៉ាងណាយ៉ាងណាអំពីរឿងប្រកកធិបនឹងអស្ចារ្យណារឿងនឹងមានរឿងក្រៅអស្ចារ្យត្រូវដង្ហែដោយទំរីយ៉ាងម៉េចបរិជាយ៉ាងម៉េចវាឲ្យនិយាយទៅយូរព្រោះយើងមានពេល2 3កន្លែងទៀតដែរអញ្ចឹងសូមប្រកាសណាក៏ព្រះអង្គពុទ្ធបរិស័ទបានជ្រាបថាទីនេះជាថោបារាមចេតិយថោបារាមចេតិយថាតាមទៅនេះធោបារាមចេតិយធោបារាមចេតិយធោបារាមចេតិយជាសកលតម្កល់ព្រះអខកធិបតម្កល់ព្រះអខកធិបដងកំបិតស្ដាំនៃព្រះពុទ្ធជាម្ចាស់ឆ្អឹងដងកំបិតស្ដាំនៃព្រះពុទ្ធជាម្ចាស់មិនតែប៉ុណ្ណោះទេមិនតែប៉ុណ្ណោះទេថាតាមឯងមិនតែប៉ុណ្ណោះទេមិនតែប៉ុណ្ណោះទេទីនេះឡប់ជាកន្លែងតម្កល់ដល់ធម្មក្រក់នៃព្រះពុទ្ធកកុសលធោធ្លាប់ជាកន្លែងតម្កល់នៅវត្តពុនចង្កេះនៃព្រះពុទ្ធកាសបៈអឺនៃព្រះពុទ្ធកោណាគមនៈធ្លាប់ជាកន្លែងតម្កល់នៅសពុទ្ធងូតនៃព្រះពុទ្ធបកាសបៈអញ្ចឹងកន្លែងហ្នឹងធ្លាប់បានតម្កល់នៅវត្ថុជាគ្រឿងប្រើប្រាស់នៃព្រះសម្មាសម្ពុទ្ធ3ព្រះអង្គហើយអញ្ចឹងដល់ពេលនេះត្រូវបានតម្កល់នៅព្រះអគ្គធិបដងកំបិតឆ្អឹង
đông chân đông cầm bắt hàng tam lịch ra sa mạc sam phút tiết cứ cầm rốt bật phút buồn bỏ ngay chân phút tập hoa sát tình o bàn mặt đó hơi chữ tiêu ô cha còn lại tầm co nước bà khá cả thích chân đông cầm bắt tầng mù này bà sa mạc sam phút tay mà đông thế nát xong lượt này khoai cùng cung bày đón hãy bố chìa cưng sạc cả rạc lại đôi tổ tử xong khoai bằng cung tại cài cài và bọn tình yên khoai bằng cung cổ rộp tí pi khoai bằng cung cổ rộp tí bay ế tệ bài sao nè cung bộ phút tự ngọc nê tiền ế tệ bài sao phê kẹ viê ạ ra hăng xăm ma xăm phôn thô vệnh chia chạ rạp nạ xám bàn náu sọc cả tó lộp cả vi tù ạ nón tạ rào bố rê xa tém mà xa ra thầy sân tha tế vạc mà nụ xa năng phôn thô vệnh cả vi tê Imanipante Imanipante Jaivarapapatini Jaivarapapatini Buddhachetayang Buddhachetayang Bojime Bojime Tutayampe Tutayampe Imanipante Imanipante Jaivarapapatini Jaivarapapatini Buddhachetayang Buddha chete yang Bo chi mẹ Bo chi mẹ Tate yam pe Tate yam pe Mani phan te Mani phan te Jaivara papati ni Jaivara papati ni Buddha chete yang Buddha chete yang Bo chi ma Bo chi ma Bo pat prasam pot to chamra nai Bo pat prasam pot to chamra nai ប្រកាសណាទាំងឡាយបានមកដល់ហើយថោបារាមចេតីជាទីប្រដិស្ថានដំកល់ទុកព្រះអខកធាតដងកំបាតឆ្អិនចាំដងកំបាតព្រះមានព្រះភិយនៃព្រះមានព្រះភិយបនរបស់ខ្ញុំបកណាទាំងឡាយជាបនរបស់ខ្ញុំបកណាទាំងឡាយខ្ញុំបកណាទាំងឡាយបូជាថ្វាយសូមបូជាថ្វាយសម្ពុទ្ធជ័យបនៅសម្ពុទ្ធជ័យបការគ្រឿងក្រអូបជាដើមនឹងការគ្រឿងក្រអូបជាដើមចំពោះពុទ្ធចេតិយចំពោះពុទ្ធចេតិយហោបារាមចេតិយនេះត្រង់ថោបារាមចេតិយនេះថ្វាយឧទ្ទិសថ្វាយចំពោះព្រះពុទ្ធចំពោះព្រះពុទ្ធមានប្រាភិយដ៏មានព្រះភិយព្រះអរហន្តជាព្រះអរហន្តសម្មាសម្ពុទ្ធជាម្ចាស់សម្មាសម្ពុទ្ធជាម្ចាស់ពុទ្ធព្រះមានប្រាភិយដ៏ចម្រើនបពិតព្រះមានប្រាភិយដ៏ចម្រើនព្រះអង្គទ្រង់អនុគ្រោះសូមព្រះអង្គទ្រង់អនុគ្រោះតទួលយកសក្ការៈទាំងឡាយនេះគ្រឿងសក្ការៈទាំងឡាយនេះបីជាប្រយោជន៍ដើម្បីជាប្រយោជន៍បីសេចក្តីសុខដើម្បីសេចក្តីសុខបីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនខ្ញុំបកការណាទាំងឡាយផងដល់ខ្ញុំបកការណាទាំងឡាយផងដល់អ្នកដ៏មានគុណទាំងឡាយផងដល់អ្នកដ៏មានគុណទាំងឡាយផងយូរអង្វែងទៅអអស់កាលជាយូរអង្វែងទៅអព្រះមហាធរៈឡើងបូជាជីពរទៀតបាទលើកជីពរបូជាព្រះអង្គហើយពុទ្ធបរិស័ទយើងយកផ្កាទៅមហាធរៈទៅមុនទៅក៏ព្រះអង្គទៅណាបូជាជីពរហ្នឹងលើកថ្វាយព្រះសម្មាសម្ពុទ្ធជាម្ចាស់ក៏ណាអញ្ចឹងពុទ្ធបរិស័ទតំណាងដោយព្រះមហាធរៈលើកជីពរនេះដើម្បីថ្វាយចំពោះព្រះសម្មាសម្ពុទ្ធត្រង់ថោបារាមចេតីទៅណាសូមអនុមោទនីសាធុកសាធុចាំបធរៈនិមន្តមកគង់ចុះចាំយើងយកការទៅទៅណាក៏ថាចឹងសូមនិមន្តកូនចាស់បដាបដាទៅប្រសងគ្រឿងបូជាទៅណាសូមបូជាបូជាបដាថាតាមខ្ញុំបដាទៅណា
ឥតាំងវោបញ្ញាំងឥតាំងវោបញ្ញាំងសុខាវហੰសុខាវហੰហោតោហោតោបុណ្យកុសលបុណ្យកុសលតែខ្ញុំបកណាតែខ្ញុំករណាបូជាហើយបានបូជាហើយត្រង់ធោបារាមចេតីត្រង់ធោបារាមចេតីសូមបុណ្យកុសលនេះសូមបុណ្យកុសលនេះនៅសេចក្តីសោកនាំមកនៅសេចក្តីសោកឥតាំងវោបញ្ញាំងឥតាំងវោបញ្ញាំងនិព្វានសានិព្វានសាអធិកមេយអធិកមេយបច្ចយោហោតោបច្ចយោហោតោយកបុណ្យកុសលនេះបុណ្យកុសលនេះយកការទៅបូជាទៅថាបដាបូជាបដាណាឥទ្ធិង្គោបញ្ញាឥទ្ធិង្គោបញ្ញានិព្វានណាសានិព្វានណាសាអធិកមេយអធិកមេយបច្ចយោហោតោបច្ចយោហោតោសូមបុណ្យកុសលនេះសូមបុណ្យកុសលនេះជាបច្ច័យបានជាបច្ច័យដល់ព្រះនិព្វានត្រាស់ដឹងដល់ព្រះនិព្វានតាមសេចក្តីប្រាថ្នាតាមសេចក្តីជាពុទ្ធភូមិក្តីជាពុទ្ធបច្ចេកពុទ្ធភូមិក្តីបច្ចេកពុទ្ធភូមិសាវកភូមិក្តីសាវកភូមិមេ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 បញ្ញាភិកាំងបញ្ញាភិកាំងសព្វសត្តាណังសព្វសត្តាណังជាមីបូជាខ្ញុំសំចែកខ្ញុំសំចែកចំណែកនៅចំណែកបុណ្យកុសលនេះបុណ្យកុសលនេះសព្វសត្តទាំងឡាយដល់សព្វសត្តទាំងឡាយមានពួកទេវតាក្នុងឆកាមាវចរៈសួរទេវតាថែរក្សាប្រចានីត្រង់ព្រះមហាសិទ្ធិពោធិព្រឹក្សព្រះសិរីពោធិព្រឹក្សអនុរដ្ឋកបរៈស្រីលង្កានៃទឹកដីស្រីលង្កាដីកម្ពុជាសូមបានទទួលយកសពេសពេមេមេបញ្ញាភិកាំងអ្នកសន្តោសូមសពសត្វទាំងនោះទទួលយកសូមទទួលយកនៅបុណ្យកុសលនេះនៅបុណ្យកុសលនេះបានគ្រប់គ្រប់គ្នាបានគ្រប់គ្រប់គ្នាសំថាអនុមោទនាទាំងអស់គ្នាសូមអនុមោទនាសូមអនុមោទនាបុណ្យសូមអនុមោទនាភពលុយលុយទាំងអស់គ្នាសាធុសាធុសាធុបន្តទៅទីទៀតបាទមានលោហៈប្រាសាទមហាចេតីព្រះស្រីពោធិព្រឹក្សផ្កាយកាសត្រូវទៅទៀតពីចុះខ្ញុំមិនក៏កើតព្រឺរួមព្រឺស្បែកចឹងពង្វសង្ស័យទៅទេវតាមកជ្រៅនោះកើតបែកទេចឹងហីអូបាទយើងបន្តទៅទៀតណានឹងសាធុសាធុថ្ងៃនេះពុទ្ធបរិស័ទហើយបានមកដល់ហើយថតតាទូលព្រះអកកធិធដងកំចឹងចឹងដងកំបិតទាំងមូលថតអានេះអានេះវីដេអូឯងថតកម្មអូមើលមើលតាណាថតឲ្យខ្ញុំមួយមកបោះណាទីចង់ថតជាប់សដុបចេះតែណាមើលមើលមើលសឹងមើលណាមានចិត្តមានបើទៅបាញ់ចូលគ្រូបែបណាចាចាមុនមកណែនោះចាបានពីអ្នកណាបាញ់ចូលគ្រូបងណាទៅឲ្យបានជាប់កន្លែងសំខាន់របស់វាជាតាទេព្រះរាជទេមានបុណ្យអស្ចារ្យហើយក្នុងម្នាក់ម្នាក់បានមកដល់មកចាក់ដីមុនទៅថតរូបក៏ហើយទៅទៀតហើយនៅអនុមោទនាបុណ្យសាធុមកមកថតទៅបន្តស្រុកពុទ្ធថតឲ្យបាញ់រូបផងបាញ់ចូលក្រុមមកបាទសា